ការមកនោះយើងដាក់ថោ តែនេះមិនត្រូវកាត់ទៀតទេណោះណាកាត់ទៀតអត់ ងំហាត់ហើយបាត់ហើយ ហាត់ នៅកាត់ទេមកនោះណែអានេះផ្កាធម្មជាតិបងប្អូនគេហៅផ្កាស្បៃ កាត់ទៅព្រោះអីយូរនាំវាខូចអស់ហ្នឹងមកកាត់ដាក់ថោ ពួកអីស្បែករឹងទុកយូរបានទេវា ហ្នឹងហើយ នោះវាកើត មានតកៅទៀតណា អូយបាក់ដៃបាក់ជើង ស្អាតណាស់ អូយអានេះបានថ្មីអានេះហេអត់មកធ្វើអីចា ឆ្ងល់ អត់អីទេ នោះនោះអានេះកាត់អានោះអាវិញនេះ កាត់ឲ្យវែងវែងតិចមក វែងវែង កាត់ អត់ដល់ព្រម ទៅនឹង ទៅមក កាលនឹងវារយទៅកាត់អត់មកវាចាយអស់ទៅតើ នេះស្រស់ញឹម អូនេះខ្លីកាត់ដល់នេះវាមក ដាក់មានស្លឹកមានអីហង នេះនេះនេះអានេះ អូយបងបងតែកត្រៃឡើងស្រួល កាត់ផ្កាងាប់ហើយ ជើងចូលទាំងនោះ នេះដាក់ផ្កាធំមកនេះអាធំធំមកអាទូទូទៅរីកហើយកាត់ធំធំមក គឺមើលមើល នេះ កាត់ដល់ នេះនេះអានេះ កាត់ដល់ស្លឹកមកនេះអូនអឺកាត់ដល់វែងមកឃើញ អញ្ចឹងហ៎បានអត់ អត់ចេះសំតែង ឲ្យសម្ដែង ចង់ឲ្យមើល ហ្នឹងកាត់វែងមក កាត់វែងអានេះនេះ វាវាជាប់នេះពីរចា នេះនេះកាត់ដល់ អូយវាអានោះវាមិនចាយទៀតទេវាក្តៀបហើយ ណែល្អ អូយស្អាតណាស់ ហ្នឹងហ្នឹងអាហ្នឹងក្តៀបហើយ ហ្នឹងកាត់កណាត់ទេហើយព្រមមក ណា ម្ដាយឃើញវេទនាភ្នែកពេកស្អាតណាស់ កាត់ទៅឆាប់លាស់ឆាប់លាស់ទៀតល្អល្អបងទេ អើកាត់មកកាត់ត្រឹមនេះមកនេះ បានហើយកាត់បានហើយ កាត់ឲ្យវានេះតើហ្នឹងវាគង់នេះដែរតើ វាឆាប់លាស់អី បាទក្រោយពីយើងកិច្ចការរួចហើយយើងបាទទៅដាក់ថោនេះមានបន្លែមានអីច្រើនមុខទៀតបងប្អូនណានេះ គឺថាមកចង់អញស៊ីសាច់ហ៎ព្រោះអញពុលអញមិនជឿទេព្រោះថាវាថាពុលលេអឺ ពលលេហ្នឹងឯងលេស អូយឡើងច្បាស់ហើយច្បាស់ស្អាតហ្មង ជួយទេមែន អូយនេះ ជួយទេមែន លេសហោះសហា លេហ្នឹងអត់ហ៊ានត្រូវទឹកភ្លៀងទេមកវាលេ អូខេក្រោយពីយើងបានបញ្ចប់នៃការបេះផ្កាបេះដំណាំបោយដំណាំរួចរាល់ហើយយើងថតលេងបាទជាអនុស្សាវរីយ៍ជាមួយអ្នកមីងបាទហើយនឹងក្មួយបាទស្អាតទេបងប្អូននេះផ្ទះខ្ញុំនៅខេត្តបៃលិនអរគុណសម្រាប់ការទស្សនាពីដើមដល់ចប់អរគុណបាយបាយ។